កណាចឹងថ្ងៃនេះយើងសិក្សាពី limit យើងថ្ងៃមុនដោយសារកណាខានធ្វើលំហាត់ពី3ថ្ងៃមុននឹងឯងអញ្ចឹងថ្ងៃនេះកណាយកលំហាត់ដែរធ្វើថ្ងៃមុនហ្នឹងគឺយកមកធ្វើហើយបើសិនជាគុណម្ចាស់ហើយនឹងបងបងដៃចង់ចេះលីមីតហ្នឹងតើតើយើងមើលហើយអនុវត្តបណ្ដាបានចេះបើសិនជាយើងបានត្រឹមតែមើលគឺវាអត់ចេះទេកណាអញ្ចឹងកុំឲ្យខាតពេលយូរកណានឹងប្រាប់ពីលីមីតដែលខ្ញុំកណាធ្លាប់ចេះខ្លះខ្លះសម្រាប់ចែកជូនចំណេះដឹងខ្លះខ្លះអញ្ចឹងលីមីតយើងថ្ងៃមុនហ្នឹងវាមានលីមីតlimit x x ដក2 x ដក2 x ការ៉េបូក 3x បូក 2 x ការ៉េដកដក4កណាអញ្ចឹងលីមីតយើងហ្នឹងវាមានមកប៉ុណ្ណឹងទេលំហាត់គេឲ្យយើងមកតែប៉ុណ្ណឹងទេប្រឡងអីក៏ដោយគឺគេឲ្យយើងតែប៉ុណ្ណឹងទេហើយគេប្រាប់ថាឲ្យចូលកាដានីឲ្យចូលកាដានីលីមីតអញ្ចឹងលីមីតហ្នឹងយើងមិនទាន់ដឹងថាវានឹងរៀងអីទេរៀង0ឬ0ឬក៏រៀងអណ្ណឬអណ្ណអញ្ចឹងយើងមិនទាន់ដឹងទេអញ្ចឹងយើងជំនួសនេះចំនួនលេខ2ហ្នឹងចូលអញ្ចឹងយើងលុបអីចេញលុបអីចេញហ្នឹងយើងចំនួនលេខ2ចូលវិញចង់ដឹងថាវានឹងរៀងអីរៀងលើ limit 0 ឬក៏លៀងឬក៏រៀងអណ្ណឬអណ្ណអញ្ចឹងយើងចំនួនចូលមកទៀតកណាយើងកណាសេមកសភៅខាងនេះមកអញ្ចឹងយើងលុបអីចេញដាក់2មកទៀតកណាដាក់ដក2អញ្ចឹងនេះអានេះគេថា limit យើងអីខាត់ទៅដក2អញ្ចឹងអានេះបានដក2អានេះសៃគុណ2ទុកវានៅដដែរបូកនេះលេខ3ដាក់3ហ្នឹងមកហើយដាក់លើកជាកតាដក2បូក2អានេះ x ការ៉េអញ្ចឹង x ការ៉េយើងលុប x ចេញអញ្ចឹងមិនចឹងទៀតអញ្ចឹងយើងចំនួនលេខដក2មកដក2ស្វ័យគុណ2ហើយដក4ស្មើអញ្ចឹងនេះទៀតចំណាំនេះដក 2x អញ្ចឹងដកអើយសំទោសមិនដក 2x ទេដក2ស្វ័យគុណ2អញ្ចឹងស្មើប៉ុន្មានស្មើ4បូកអេសំទោសអានេះមិនមែនបូកទេទៀតអានេះ2ស្វ័យគុណ2ដក2ស្វ័យគុណ2គឺស្មើ4អញ្ចឹងនេះបូកប៉ះដកអញ្ចឹង3 2ដង6បូក2អូបន្ទាត់មកអានេះដក2ស្វ័យដក2ស្វ័យគុណ2អញ្ចឹងស្មើ4នេះដក4មិនអញ្ចឹងទេឃើញណាអញ្ចឹងអានេះ4 4បូក2ស្មើប៉ុន្មានស្មើ6អញ្ចឹង
6 + 6 16ស្មើ0អញ្ចឹងបូក4ដក4ក៏ស្មើ0ដែរអញ្ចឹងលីមីតយើងនឹងគេប្រាប់ថារៀងវាมันកំណត់រៀងលីមីតដែលមានរៀងมันកំណត់គឺ0ឬ0ក៏ប៉ុន្តែកណាសេកាត់ដាក់ថាមានរៀងมันកំដាក់ថាមានរៀង0ឬ0ក៏បានដែរមានរៀង0លើឬ0កណាសេកាត់អសរទៅចុះអសរគេប្រាប់ថាលីមីតគឺគេប្រាប់ថាគេប្រាប់មកជាផ្លេចបាត់លីមីតដែលមានរៀងមិនកំណត់0ឬ0ព្រោះតែកណាសេកាត់ទៅហើយបន្ទាប់មកដាក់លីមីតមកគេដាក់លីមីតអញ្ចឹងព្រះអង្គចំណាំបើសិនជាគណៈប្រាប់មុនហើយវីដេអូមុនទៀតណាអញ្ចឹងបើសិនអានេះគេថាលីមីតយើងគឺ x ដក2 x ខិតរុកដក2អញ្ចឹងយើងបានលក្ខតាឲ្យ x បូក2បន្ទាប់មកយើងចាប់អានេះជាកតាទៀតមកដែលជាកតាអញ្ចឹងសំខាន់យើងមើលលេខចុងមែនទេទៀនសំខាន់យើងមើលលេខចុងយើងអត់សំខាន់មើលលេខតួកណ្ដាលទេយើងស្មានឲ្យប្រហែលយើងឥឡូវយើងដាក់2ដាក់ x ណា x ណា x អញ្ចឹង x គុណ x មក x ការ៉េនេះឯងអញ្ចឹងអានេះវាមានបូកអញ្ចឹងដាក់សញ្ញាអីឲ្យស្មើបូកហ្នឹងគឺដាក់សញ្ញាបូកអញ្ចឹងអានេះវាមាន2មែនអញ្ចឹងអញ្ចឹងដាក់លេខប៉ុន្មានឲ្យស្មើ2ហ្នឹងឯងគឺដាក់លេខ1មែនអញ្ចឹងចាំមើលកណាបច្ចៈឲ្យមើលនេះកតាឲ្យ x បូក2កតាឲ្យ x បូក1មើលកណាបច្ចៈបើសិនជាណាបច្ចៈនឹងត្រូវជាមួយអាលេខខាងលើនេះបានន័យថាលេខអាបកស្រាយនេះគឺពិតជាត្រឹមត្រូវហើយអញ្ចឹងកណាដាក់មកស្មើអញ្ចឹងបូកប៉ះបូកអញ្ចឹងគឺសញ្ញាវិជ្ជមានយើងមិនបាច់សរសេរទេកណាអញ្ចឹងអ x គុណ x x ការ៉េអញ្ចឹងអានេះបូកប៉ះបូកគឺបូកអញ្ចឹងបូក x បន្តមកអានេះទៀតយើងគុណនេះគុណមកទៀតគុណចូលគ្នាមកអញ្ចឹងបូកប៉ះបូកអញ្ចឹងបានបូកបាន2គុណនឹង x បាន2 2x អញ្ចឹងបូកប៉ះបូកទៀតអញ្ចឹង2គុណនឹង1ស្មើ2ស្មើខាងក្រោមទៀតមក x ការ៉េអញ្ចឹងនេះបូក x បូក 2x ស្មើបានបូក3 3x បូក2ឃើញត្រូវទេនេះលេខនេះឃើញទេឃើញដូចគ្នាទេនេះឃើញដូចខាងនេះទេដូចគ្នាទេនេះខាងនេះគេណាអញ្ចឹងមកដូចគ្នាហើយពិតជាត្រឹមត្រូវហើយបកស្រាយតាមនឹងអញ្ចឹងនេះបានរូបមន្តយើងបានមិនគេថានេះ a ការ៉េដកដក b ការ៉េអញ្ចឹងកតាឲ្យa ដក b កតាឲ្យ a បូក b អានេះរូបមន្តយើងគឺភាកបែងកណាអញ្ចឹងយើងដាក់មក a យើងគាត់លុប a ចេញមកទៀតដាក់ x យើងដាក់ x ចំនួនចូលមកអញ្ចឹងណាសេកាត់អស់មកបន្ទាត់ឯងបាច់សេបោះក្បាលពេកទេណាណាដាក់មក x
បើសិនជាសរសេរវិញបើសិនជាសរសេរកាត់គឺប្រកាសជាអង្គយល់ចឹងបើសិនកាត់ក៏បានដែរឈុតឈុតនេះចោលសិនដាក់អិចការ៉េដក2ចឹងនេះបានន័យថាគុណ2ស្រីគុណ2ស្មើហ្មងស្មើ4មិនចឹងដូចឃើញស្មើ4ខាងលើហ្នឹងទេណាស្មើអញ្ចឹងបន្តមកដាក់មកដាក់មកលីមីតទៀតមកទៀត limit x ខាត់ទៅរកដកដក2អញ្ចឹងអានេះភាគបាយយើងនេះគឺຕົកវាដដែលមកអឺភាគយកគេណាចន្លោមភាគយកខាងលើហ្នឹងដាក់វាដដែលមកក៏ចាប់ចាប់ជាកតាមកដដែលមក x បូក2កតាឲ្យ x បូក1អញ្ចឹងភាគបាយយើងចូលតាមអីនេះចូលតាមរូបចូលតាមរូបមុនយើងនេះទៀតនេះអាការ៉េ13ការ៉េអញ្ចឹងចូលរូបមុនយើងណាអញ្ចឹងចាប់តាមចាប់តាមរូបមុនហ្នឹងមកអញ្ចឹងអាយើងស្មើអីអាយើងនេះអាយើងស្មើអិចចុះបេយើងបេយើងស្មើប៉ុន្មានបេយើងស្មើ2អញ្ចឹងចាប់យកតាចាប់តាមរូបមុនហ្នឹងមកមានអីប្របាក់មិនអញ្ចឹងណាអញ្ចឹងបានអិចដក2កតាឲ្យអិចបូកបូក2អញ្ចឹងយើងមើលលេខនេះអាចសម្រួលបានសម្រួលវាបានណាទៀតសម្រួលវាមកយើងមើលអានេះអឺ x បូក2ចានេះមាន x បូក2បានអញ្ចឹងយើងសម្រួលវាមកបានចានេះអញ្ចឹងយើងសម្រួលវាដូចគ្នាហើយសម្រួលវាហើយយើងដាក់មក limit ដដែលមក limit x ខាត់ទៅដកដក2ចឹងបាន x បូក1លើ x ដក2អញ្ចឹងយើងស៊ីសងវាមកទៀតគេណាយើងដល់ពេលយើងចំនួនលេខចូលវិញយើងឈប់ប្រើលីមីតនេះវិញហើយគេណានេះអាលីមីតនេះគឺយើងឈប់ប្រើហើយអញ្ចឹងយើងប្រើលេខម្ដងអញ្ចឹងដល់ពេលយើងចំនួនចំណាំទៀតណាតែបើសិនជាយើងចំនួនលេខចូលហើយគឺឈប់ប្រើលីមីតដែរតែហ៊ានប្រើលីមីតទៀតគឺយើងខុសចឹងស្មើដាក់ស្មើចឹងដក2បូក1លើដក2ដក2ស្មើអញ្ចឹងយើងមើលលេខ2និងលេខ1អាណាធំជាងគឺលេខ2អញ្ចឹងលេខ2នោះសញ្ញាអីមកវាគឺសញ្ញាដកអញ្ចឹងដាក់ដកឲ្យគេមកដកគណាអញ្ចឹងអានេះអញ្ចឹង2ដក1សល់1ចឹងអានេះដកដក2ដក2ដក2ស្មើម៉ែស្មើដកដក4អញ្ចឹងលេខយើងនឹងមានប៉ុណ្្នឹងហើយអាចលទ្ធផលនេះអាចសម្រួលបានទៀតអញ្ចឹងបូកអីដកសម្រួលវាចោលមកអញ្ចឹងបានចម្លើយវាបាន1លើ4ចម្លើយវាហ្នឹងហើយឃើញណាចម្លើយវាបាន1លើ4ចម្លើយវាហ្នឹងឃើញណាអញ្ចឹងមានប៉ុណ្្នឹងឯងឃើញណាអរគុណច្រើនដែលតាមដានបើសិនជាកណាបើយល់ខុសឆ្គងអីសូមមេត្តាខន្តីអភ័យទោសហើយបើសិនជាអត់យល់ត្រង់ណាអាចខមមិនសួរបានគណៈអរគុណច្រើន